រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈតេតតទៅកុងសុលកម្ពុជាប្រចាំប្រទេសថៃឲ្យស្រាវជ្រាវករណីប្រាសាទដែលកំពុងសាងសង់ចម្លងប្រាសាទអង្គរវត្តនៅលើទឹកដីថៃ បើតាមការបញ្ជាក់នៅទំព័រ Facebook សហភាពសហព័ន្ធយុវជនកម្ពុជាវិស័យវប្បធម៌និងវិចិត្រសិល្បៈបានលើកឡើងថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងកុងស៊ុលកម្ពុជាប្រចាំនៅប្រទេសថៃកំពុងស្រាវជ្រាវលើករណីសាងសង់ប្រាសាទដោយប្រាសាទអង្គរវត្តនៅលើទឹកដីថៃនេះបើតាមប្រសាសន៍របស់លោកជុំទាវភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់ឲ្យ BTV ដឹងនៅយប់ថ្ងៃទី5ខែកក្កដានេះតាមរយៈការផ្សព្វផ្សាយនៅក្នុងបណ្ដាញសង្គមនានា បានដឹងថាប្រាសាទដូចអង្គរវត្តរបស់កម្ពុជាកំពុងសាងនៅលើទឹកដីថៃតាមការលើកឡើងនៅក្នុងបណ្ដាញសង្គមបានឲ្យដឹងថាវិស្វករដែលសាងសង់ប្រាសាទដូចចម្លងតាមប្រាសាទអង្គរវត្តរបស់កម្ពុជានេះក៏មានការមិនសប្បាយចិត្តចំពោះការរិះគន់លើស្នាដៃរបស់គេដែលកំពុងសាងសង់នេះដែរលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់បន្ថែមថាក្រសួងបានតាក់ទងទៅកុងស៊ុលកម្ពុជាប្រចាំនៅទីនោះឲ្យស្រាវជ្រាវករណី នេះឲ្យបានល្អិតល្អន់ផងដែរពលរដ្ឋកម្ពុជាកំពុងរងចាំមើលថាតើករណីដែលថៃសាងសង់ចម្លងរូបរាងតាមប្រាសាទអង្គរវត្តនេះនឹងទៅជាយ៉ាងណាបន្តនោះនាងខ្ញុំអបសាវចការពីខ្មែរណូត មហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញគម្រោងសាងសង់ប្រាសាទមួយនៅក្នុងប្រទេសថៃស្រដៀងទៅនឹងប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជា កាលពីពេលថ្មីៗនេះមានអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនអ្នកបានសម្ដែងនឹងការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីគណៈនៃជនជាតិថៃម្នាក់ដែលបានបង្ហោះរូបភាពមួយចំនួនដែលបានបង្ហាញពីគម្រោងនៃការសាងសង់ប្រាសាទមួយនៅលើទឹកដីខេត្តបូរីរ៉ាំរបស់ប្រទេសថៃដែលមានលក្ខណៈស្រដៀងគ្នាទៅនឹងប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជារូបភាពទាំងនោះត្រូវបានបង្ហោះឡើងកាលពីថ្ងៃសុក្រទី2ខែកក្កដាឆ្នាំ2021កន្លងទៅថ្មីៗនេះដោយក្នុងនោះរួមមានទាំងប្លុកនិងគំរូ
ពីកົບបំណងនៃការសាងសង់នេះឲ្យច្បាស់នោះទេវាជាផ្នែកមួយនៃគម្រោងសាងសង់ជាច្រើនដែលទំនងជាមានប្រាសាទផ្សេងៗទៀតត្រូវបានសាងសង់ឡើងនៅក្នុងទីតាំងជាមួយគ្នានេះ រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈតេតតទៅកុងស៊ុលកម្ពុជាប្រចាំប្រទេសថៃឲ្យស្រាវជ្រាវករណីប្រាសាទដែលកំពុងសាងសង់ចម្លងប្រាសាទអង្គរវត្តនៅលើទឹកដីថៃ បាទតាមការបញ្ជាក់នៅទំព័រ Facebook សហភាពសហព័ន្ធយុវជនកម្ពុជាវិស័យវប្បធម៌និងវិចិត្រសិល្បៈបានលើកឡើងថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងកុងស៊ុលកម្ពុជាប្រចាំនៅប្រទេសថៃកំពុងស្រាវជ្រាវលើករណីសាងសង់ប្រាសាទដោយប្រាសាទអង្គរវត្តនៅលើទឹកដីថៃនេះបើតាមប្រសាសន៍របស់លោកជំទាវភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់ឲ្យ BTV ដឹងនៅយប់ថ្ងៃទី5ខែកក្កដានេះតាមរយៈការផ្សព្វផ្សាយនៅក្នុងបណ្ដាញសង្គមនានា បានដឹងថាប្រាសាទដូចអង្គរវត្តរបស់កម្ពុជាកំពុងសាងនៅលើទឹកដីថៃតាមការលើកឡើងនៅក្នុងបណ្ដាញសង្គមបានដឹងថាវិស្វករដែលសាងសង់ប្រាសាទដូចចម្លងតាមប្រាសាទអង្គរវត្តរបស់កម្ពុជានេះក៏មានការមិនសប្បាយចិត្តចំពោះការរិះគន់លើស្នាដៃរបស់គេដែលកំពុងសាងសង់នេះដែរលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់បន្ថែមថាក្រសួងបានតាក់ទងទៅកុងស៊ុលកម្ពុជាប្រចាំនៅទីនោះឲ្យស្រាវជ្រាវករណីនេះ ឲ្យបានល្អិតល្អន់ផងដែរពលរដ្ឋកម្ពុជាកំពុងរងចាំមើលថាតើករណីដែលថៃសាងសង់ចម្លងរូបរាងតាមប្រាសាទអង្គរវត្តនេះនឹងទៅជាយ៉ាងណាបន្តនោះនាងខ្ញុំអបសាវចការពីខ្មែរណត់ មហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញគម្រោងសាងសង់ប្រាសាទមួយនៅក្នុងប្រទេសថៃស្រដៀងទៅនឹងប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជា កាលពីពេលថ្មីៗនេះមានអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនអ្នកបានសម្ដែងនាយកភ្នាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីគណៈនៃជនជាតិថៃម្នាក់ដែលបានបង្ហោះរូបភាពមួយចំនួនដែលបានបង្ហាញពីគម្រោងនៃការសាងសង់ប្រាសាទមួយនៅលើទឹកដីខេត្តបូរីរ៉ាំរបស់ប្រទេសថៃដែលមានលក្ខណៈស្រដៀងគ្នាទៅនឹងប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជារូបភាពទាំងនោះត្រូវបានបង្ហោះឡើងកាលពីថ្ងៃសុក្រទី2ខែកក្កដាឆ្នាំ2021កន្លងទ
ប្រាសាទនេះគឺចំឡងតាមប្រាសាតអង្គរវត្តរបស់ប្រទេសកម្ពុជាប៉ុន្តែខ្លួនមិនបានបង្ហាញពីគោលបំណងនៃការសាងសង់នេះឲ្យច្បាស់នោះទេវាជាផ្នែកមួយនៃគម្រោងសាងសង់ជាច្រើនដែលទំនងជាមានប្រាសាទផ្សេងៗទៀតត្រូវបានសាងសង់ឡើងនៅក្នុងទីតាំងជាមួយគ្នានេះ រដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈតេតតទៅកុងស៊ុលកម្ពុជាប្រចាំប្រទេសថៃឲ្យស្រាវជ្រាវករណីប្រាសាទដែលកំពុងសាងសង់ចម្លងប្រាសាទអង្គរវត្តនៅលើទឹកដីថៃ បើតាមការបញ្ជាក់នៅទំព័រFacebookសហភាពសហព័ន្ធយុវជនកម្ពុជាវិស័យវប្បធម៌និងវិចិត្រសិល្បៈបានលើកឡើងថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងកុងស៊ុលកម្ពុជាប្រចាំនៅប្រទេសថៃកំពុងស្រាវជ្រាវលើករណីសាងសង់ប្រាសាទដោយប្រាសាទអង្គរវត្តនៅលើទឹកដីថៃនេះបើតាមប្រសាសន៍របស់លោកជុំទាវភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់ឲ្យBTV ដឹងនៅយប់ថ្ងៃទី5ខែកក្កដានេះតាមរយៈការផ្សព្វផ
ការសាងសង់ប្រាសាទដ៏ចម្លងចេញពីរូបរាងប្រាសាទអង្គរវត្តរបស់កម្ពុជានេះគឺស្ថិតនៅក្នុងខេត្តបូរីរាមប្រទេសថៃតាមការលើកឡើងនៅក្នុងបណ្ដាញសង្គមបានឲ្យដឹងថាវិស្វករដែលសាងសង់ប្រាសាទដ៏ចម្លងតាមប្រាសាទអង្គរវត្តរបស់កម្ពុជានេះក៏មានការមិនសប្បាយចិត្តចំពោះការរិះគន់លើស្នាដៃរបស់គេដែលកំពុងសាងសង់នេះដែរលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់បន្ថែមថាក្រសួងបានតាក់ទងទៅកងសុលកម
ដែលថៃសាងសង់ចម្លងរូបរាងតាមប្រាសាទអង្គវត្តនេះនឹងទៅជាយ៉ាងណាបន្តនោះមានខ្ញុំអបសាវចកាពីខ្មែរណត់ មហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយឃើញគម្រោងសាងសង់ប្រាសាទមួយនៅក្នុងប្រទេសថៃស្រដៀងទៅនឹងប្រាសាទអង្គវត្តរបស់ប្រទេសកម្ពុជារូបភាពទាំងនោះត្រូវបានបង្ហោះឡើងកាលពីថ្ងៃសុក្រទី2ខែកក្កដាឆ្នាំ2021កន្លងទៅថ្មីៗនេះដោយក្នុងនោះរួមមានទាំងប្លុកនិងគម្រោងសម្រាប់ការសាងសង់ផងដែរគណៈនៃនោះបាននិយាយនៅក្នុងការបង្ហោះនៅលើ Facebook បើតាមការបញ្ជាក់នៅទំព័រFacebookសហភាពសហព័ន្ធយុវជនកម្ពុជាវិស័យវប្បធម៌និងវិចិត្រសិល្បៈបានលើកឡើងថាក្រសួងវប្បធម៌និងវិចិត្រសិល្បៈរួមទាំងកុងស៊ុលកម្ពុជាប្រចាំនៅប្រទេសថៃកំពុងស្រាវជ្រាវលើករណីសាងសង់ប្រាសាទដោយប្រាសាទអង្គវត្តនៅលើទឹកដីថៃនេះបើតាមប្រសាសន៍របស់លោកជំទាវភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់ឲ្យ បានសង្ស័យនៅក្នុងបណ្ដាញសង្គមនានាបានឲ្យដឹងថាប្រាសាទដូចអង្គវត្តរបស់កម្ពុជាកំពុងសាងនៅលើទឹកដីថៃការសាងសង់ប្រាសាទដ៏ចម្លងចេញពីរូបរាងប្រាសាទអង្គវត្តរបស់កម្ពុជានេះក៏មានការមិនសប្បាយចិត្តចំពោះការរិះគន់លើស្នាដៃរបស់គេដែលកំពុងសាងសង់នេះដែរលោកជំទាវរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបញ្ជាក់បន្ថែមថាក្រសួងបានតាក់ទងទៅកុងស៊ុលកម្ពុជាប្រចាំនៅទីនោះឲ្យស្រាវជ្រាវករណីនេះឲ្យបាន
ដែលមានទំហំប្រមាណជា
ការពីពេលថ្មីៗនេះមានអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនអ្នកបានសម្ដែងនៃការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីគណៈនៃជនជាតិថៃម្នាក់ដែលបានបង្ហោះរូបភាពមួយចំនួនដែលបានបង្ហាញពីគម្រោងនៃការសាងសង់ប្រាសាទមួយនៅលើទឹកដីខេត្តបូរីរ៉ាំរបស់ប្រទេសថៃដែលមានលក្ខណៈស្រដៀងគ្នាទៅនឹងប្រាសាទអង្គរវត្តរបស់ប្រទេសកម្ពុជារូបភាពទាំងនោះត្រូវបានបង្ហោះឡើងកាលពីថ្ងៃសុក្រទី2ខែកក្កដាឆ្នាំ2021ក